សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចូលមកកម្មឆានែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានដំណើរកំសាន្តមួយទៅកាន់បឹងធម្មជាតិមួយកន្លែងដែលស្ថិតនៅខាងក្រោយវត្តឈូកមាសដែលយើងត្រូវធ្វើដំណើរចម្ងាយប្រហែលជា10គីឡូម៉ែត្រពីផ្លូវជាតិលេខ5បឹងដែលខ្ញុំត្រូវធ្វើដំណើរទៅនេះមានឈ្មោះថាបឹងដងទឹកលាជបឹងដងទឹកលាជនេះស្ថិតនៅក្នុងឃុំថ្នោតជុំស្រុកកកោខេត្តពោធិ៍សាត់ហើយស្ថិតនៅខាងក្រោយវត្តជុំមានតែម្ដងបឹងនេះជាបឹងមួយក្នុងចំណោមបឹងធំនៅក្នុងខេត្តពោធិ៍សាត់ដែលមិនចេះរីងឆាប់ថ្ងៃបឹងនេះក្លាយទៅជាបឹងសាជីវកម្មក្នុងឃុំទាំងមូលបានរៀបចំទុកសម្រាប់អភិរក្សត្រីទឹកសាបនៅទីនោះនៅទីនេះពេលប្រុកប្រលិតនិងពេលល្ងាចមានទេសភាពស្រស់ស្រាយខ្លាំងណាស់អ្នកស្រុកទាំងឡាយតែងតែមកទឹកថតយករូបភាពផ្សេងៗនៅពេលល្ងាចទិដ្ឋភាពដែលបងប្អូនបានឃើញនៅនេះគឺជាទិដ្ឋភាពដែលខ្ញុំបានថតនៅពេលថ្ងៃត្រង់ដូច្នេះគឺពុំសូវមានសភាពស្រស់ស្អាតប៉ុន្មានទេជាបន្តទៅទៀតនេះសូមអញ្ជើញបងប្អូនទស្សនាទិដ្ឋភាពទាំងស្រុងដែលយើងបានថតពីលើអាកាសនៅបឹងដងទឹកលាជនេះដូចតទៅThank you.
bằng bằng tự nhiên để bằng ôn bằng tệ sản án được bình nhí xong bình chọc trong tệ bình nhí xong thay ông lọc bằng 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 ôn tệ hóa để bằng tệ sản án video bằng bằng chọc tăng kỳ đa vô hồn bằng chọc xong cực chung tố bằng ôn tệ hóa xong ôi miên sốc hiệp hóa bên chơi tên nà mọc nà xong bắt cọp bạch sốc bạch hiếp rô xì miên bằng cực cực nìa xong ọc bằng